្ងៃទី8ខែតុលាឆ្នាំ2024ជាថ្ងៃប្រឡងបាក់ឌុបតើអ្នកទាំងអស់គ្នាបានត្រៀមអ្វីខ្លះហើយចំពោះ eSchool Cambodia បានត្រៀមរួចជាស្រេចសម្រាប់បងប្អូនបញ្ជូនតម្លៃពិសេស400ដុល្លារមកសល់ត្រឹមតែ100ដុល្លារតែប៉ុណ្ណោះទៅលើកញ្ចប់វិញ្ញាសាពិសេសត្រៀមប្រឡងបាក់ឌុបឆ្នាំ2024អ្នកទាំងអស់គ្នាមានឱកាសបានសិក្សាផ្ទាល់តាមរយៈអនឡាញជាមួយនឹងសាស្ត្រាចារ្យល្បីៗទទួលយកត្រឹមតែ50អ្នកដំបូងតែប៉ុណ្ណោះសម្រាប់ព័ត៌មាននៅក្នុងការចុះឈ្មោះបន្ថែមសូមអ្នកទាំងអស់គ្នាទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ eSchool Cambodia